តើនរណាខ្លះមានប្រជ្រុយនៅទីតាំងទាំងអស់នេះវាគឺជាប្រជ្រុយហៅទ្រពហើយវាជួយឲ្យអ្នកជួបតែសំណាងរហូតដល់ចាស់អ្នកដែលមានប្រជ្រុយនៅត្រង់ទីតាំងទាំងនេះលើរាងកាយតាមក្បួនហុងស៊ុយគឺរមែងមានលៀបមានទ្រពសល់ពីចិត្តមុនហើយនឹងជួយឲ្យដំណើរជីវិតរបស់លោកអ្នកនៅក្នុងចិត្តនេះរមែងជួបតែរឿងល្អល្អជោគជ័យសឹងតែគ្រប់វិស័យទាំងអស់ឥឡូវនេះមកដឹងអំពីទីតាំងប្រជ្រុយរបស់អ្នកដើម្បីអាចទស្សន៍ទាយអំពីជោគវាសនារបស់អ្នកថាតើអ្នកនឹងជួបរឿងអ្វីខ្លះហើយថាតើប្រជ្រុយដែលមាននៅលើរាងកាយរបស់អ្នកត្រង់ចំណុចទាំងនោះអាចនាំឲ្យអ្នកជួបសំណាងដល់ចាស់ដូចទៅនឹងក្រមនរៈវិជ្ជាបានអះអាងដែរឬទេទី1ប្រជ្រុយលើចង្កាមនុស្សដែលមានប្រជ្រុយលើចង្កាត្រូវបានគេកំណត់ថាជាមនុស្សដែលមានសំណាងហើយច្រើនតែកើតក្នុងគ្រួសារមានគ្រឹះរឹងមាំតែគេក៏ជាមនុស្សដែលពូកែចេះគ្រប់គ្រងការចំណាយផងដែរបើយោងទៅតាមក្បួនហោរាសាស្ត្រពួកគេមិនងាយធ្លាក់ក្នុងជីវិតក្រីក្រនោះឡើយហើយមិនថាជាបុរសឬក៏ស្ត្រីនោះទេនៅពេលដែលពួកគេចាស់ទៅនឹងជួបតែលាភសំណាងបន្តមានបានជាមួយនឹងកូនចៅតតគ្រប់ចំនួនពីប្រជ្រុយនៅលើបបោមាត់ឬក្រោមជ្រុងចំហៀងមាត់អ្នកដែលមានប្រជ្រុយនៅត្រង់ទីតាំងនេះច្រើនតែមានចិត្តល្អស្មោះត្រង់និងចូលចំណោមគេចុះហើយដឹងច្បាស់អំពីវិធីមើលថែជីវិតខ្លួនឯងដោយមិនសូវជាចាំបាច់ពឹងពាក់លើអ្នកដទៃប៉ុន្មាននោះឡើយពួកគេច្រើនទទួលបាននូវអ្វីដែលពួកគេចង់បានមិនថាផ្នែកទ្រព្យសម្បត្តិភាពរុងរឿងនៃផ្លូវចិត្តហើយបាននិយាយអំពីម្ហូបអាហារការស្លៀកពាក់គឺមិនចេះខ្វះដោយមានហូរហៀរតែម្ដងមនុស្សប្រភេទនេះក៏មានចិត្តនឹងណោនិងមានការគិតបែបសោតតិនិយមផងដែរទី3មនុស្សដែលមានប្រជ្រុយនៅលើបាតដៃមនុស្សដែលមានប្រជ្រុយនៅលើបាតដៃបែបនេះគឺជាមនុស្សឆ្លាតនិងចេះប្រយ័ត្នប្រយែងមុនពេលធ្វើអ្វីមួយពួកគេគិតបានល្អិតល្អន់និងម៉ត់ចត់ខ្លាំងជាទីបំផុតពួកគេក៏រមែងមានជោគវាសនាមិនធម្មតាដោយរបស់ដែលពួកគេចង់បានគឺមិនងាយចេញផុតពីដៃពួកគេនោះឡើយទី4ប្រជ្រុយនៅក្បែរឬលើគល់ចិញ្ចើមអ្នកដែលមានប្រជ្រុយនៅតំបន់ចិញ្ចើមជាពិសេសគឺមនុស្សស្រីតែម្ដងគេហៅថាប្រជ្រុយទ្រពដោយជីវិតរបស់ពួកនាងមិនខ្វះលុយចាយនោះឡើយហើយពួកគេក៏ជាមនុស្សឆ្លាតវៃតាំងតែពីកំណើតដែលបានឆ្លងកាត់ការខិតខំប្រឹងប្រែងក្នុងជីវិតខ្លាំងដូចគ្នានិយាយអំពីជីវិតស្នេហាវិញគឺមានភាពសុខដុមរមនាដល់ចាស់កោងខ្នងហើយអាចរីករាយជាមួយនឹងទ្រព្យសម្បត្តិដែលមានជាមួយនឹងមនុស្សជាទីស្រឡាញ់របស់ពួកគេរហូតតទៅទី5ប្រជ្រុយនៅចំហៀងច្រមុះចំពោះមនុស្សទាំងឡាយដែលមានប្រជ្រុយនៅតំបន់នេះពិសេសនោះបាននិយាយអំពីមនុស្សស្រីភាគច្រើនគឺជានារីដែលមានរូបសម្រស់ស្រស់សោភាហើយបុរសជាច្រើនតាមប្រឡោមសំស្នេហ៍ពូនាងលើសតែពីនេះប្រជ្រុយនៅទីតាំងចំហៀងច្រមុះបែបនេះឬក៏មកខាងណាមួយនៃខ្ទង់ច្រមុះក៏គេចាត់ទុកថាជាប្រជ្រុយនាំសំណាងដែលសម្បូរទៅដោយទ្រព្យសម្បត្តិថែមទៀតផង